បងប្អូនតែងតែឆ្ងល់ថាជាចុះអាប្អូននេះវាថតវីដេអូរាល់ថ្ងៃហ្នឹងវាអត់ការងារធ្វើទេអីខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំមិនមែនអត់ការងារទេបាទគឺរាល់ថ្ងៃខ្ញុំមានការងារបាទគឺការងារខ្ញុំគឺជាអ្នកថែដំណាំបងប្អូនបាទគឺសប្តាហ៍ថ្ងៃនេះគឺខ្ញុំថែអំពៅជាមួយនឹងដើមអីបងប្អូននឹងផ្លេចបាត់ស្អីតរ៉េនចង់ផ្លេចដើមតរ៉េនទៀតអញហើយម៉ែបងប្អូនឃើញខ្ញុំពងវីវីហ្នឹងតិចថាអេអាអូនហ្នឹងលេងតែដីធ្វើការអីចឹងចាបានលុយដែរបងប្អូនកុំច្រឡំអាហ្នឹងគេវីជីជាមួយនឹងដីបងប្អូនណាដើម្បីឲ្យដីនិងជីវាសព្វគ្នាល្អហើយយើងរាយនៅក្រោមគល់តរ៉េនហ្នឹងដើម្បីឲ្យស្មើគ្នាសាច់គ្នាជាមួយជីជាមួយនឹងដីហើយបានយើងបាញ់ទឹកវាអញ្ចឹងណាបងប្អូនបាទហើយអត់អីទេបងប្អូនវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនហើយជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនបងប្អូន bye bye ហាហា។